សួស្តីទាំងអស់គ្នាវិលមកជួបគ្នាជាមួយនឹងវីដេអូថ្មីសម្រាប់វីដេអូថ្មីនេះផងដែរគឺខ្ញុំនឹងធ្វើការថតតាក់ទងជាមួយនឹងការបកកាត់កោបាខ្មែរជាមួយនឹងមេខ្មែរឥឡូវតាមដានជាមួយនឹងខ្ញុំបាទទាំងអស់គ្នាបងប្អូនNo, no, no.